មហាពិធីបុណ្យសម្ពោធឆ្លងមហាកតសាលាបាលីសមិទ្ធផលនានាអភិសេកអធិធិធនិងបំពោះកលបុត្រខ្ញុំព្រះករុណាអាត្មាភាពព្រះគ្រូជោតិមុនីញៀនឡំសុខីព្រះចៅអធិការវត្តសង្កព្រះសង្ឃអាចារ្យគណៈកម្មការពុទ្ធបរិស័ទខេមរៈជាតិញាតព្រះធម៌ទូទាំងរាជធានីទាំងអស់បានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធមហាពិធីបុណ្យសម្ពោធឆ្លងមហាកតសាលាបាលីអភិសេកអធិធិធនិងបំពោះកុលបុត្រនៅវត្តសង្កឃុំសង្កស្រុកកំពង់ស្វាយខេត្តកំពង់ធំកម្មវិធីបុណ្យថ្ងៃទី1ថ្ងៃសុក្រ100ខែផល្គុនឆ្នាំឆ្លូវពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី18ខែមីនាឆ្នាំ2022វេលាម៉ោង7នាទីព្រឹកជួបជុំពុទ្ធបរិស័ទគ្រប់ទិសទីមាតាបិតារបស់នាងនឹងធ្វើពិធីបំពោះកុលបុត្រដែលបំរុងបួសក្នុងពុទ្ធសាសនាចំនួន10នាក់ក្រោមអធិបតីភាពព្រះសុខាចារ្យនំសុភ័ក្រាព្រះអនុគុណស្ដីទីជាព្រះឧបជាម៉ោង4នាទីរសៀលនិមន្តព្រះទេពសថាសៀងសកព្រះរាជាគណៈថ្នាក់ចក្រវាលនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះសទ្ធាបារមីព្រះមេគុណខេត្តកំពង់ធំប្រទានព្រះធម៌ទេសនាថ្ងៃទី2ថ្ងៃសៅរ៍200ខែផល្គុនឆ្នាំឆ្លូវពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី19ខែមិនិលឆ្នាំ2022វេលាម៉ោង7ព្រឹកប្រគេនភ័ត្រចំពោះព្រះសង្ឃវេលាម៉ោង8:30នាទីព្រឹកនិមន្តសម្តេចព្រះមហាអរិយវង្សបណ្ឌិតធីសុវណ្ណរតនាអគ្គលេខាធិការរងថេរសភាពុទ្ធសាសនាឧត្តមទីប្រឹក្សាសម្តេចព្រះមហាសង្ឃរាជទេវង្សអនុប្រធានលេខាធិការដ្ឋានគណៈសង្ឃនយោបាយនិងជាព្រះសកលវិទ្យាធិការរងទទួលបន្ទុកដឹកនាំគ្រប់គ្រងរួមនៃពុទ្ធិកសកលវិទ្យាល័យព្រះសីអនុរាជប្រធានធម្មទេសនាបន្ទាប់មកនិមន្តនិងអញ្ជើញគណៈអធិបតីនិងមហាឧបាសិកាពុទ្ធសាសនូបឋមកែវមនីចតិជាប្រធានកិត្តិយសនៃគណៈកម្មការស្ថាបនានិងអភិវឌ្ឍពុទ្ធសាសនាមណ្ឌលវត្តសង្កម៉ោង1នាទីរសៀលជួបជុំក្រុមគ្រួសារដែលមានធាតុត្រូវអភិសេកនិងធ្វើពិធីតាមបែបព្រះពុទ្ធសាសនានិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងនិមន្តព្រះសិរីកោសលសំសុខាព្រះរាជាគណៈថ្នាក់កិត្តិយសសមាជិកលេខាធិការដ្ឋានគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាព្រះវិន័យធរគុណរាជធានីភ្នំពេញសម្ដែងព្រះធម៌ទេសនាថ្ងៃទី3ថ្ងៃអាទិត្យ300ខែផល្គុនឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី20ខែមិនិលឆ្នាំ2022ម៉ោង7ជួបជុំពុទ្ធបរិស័ទប្រគេនចង្ហាន់ព្រះសង្ឃម៉ោង8:30នាទីគណៈអធិបតីអញ្ជើញដល់កាត់ខ្សែបូសម្ពោធឆ្លងមហាកតសាលាបាលីនិងសមិទ្ធផលនានាក្រោមអធិបតីភាពសម្ដេចធំលិខិតបណ្ឌិតសៃចន្ទលឧត្តមប្រឹក្សាគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាអនុប្រធានទី3ថេរសភាព្រះពុទ្ធសាសនាលោកជំទាវខុនខុនឌីសមាជិកព្រឹទ្ធសភាឯកឧត្តមជៀមប៉េអាអ្នកតំណាងរាស្ត្រមណ្ឌលខេត្តព្រៃវែងនិងមហាឧបាសិកាពុទ្ធសាសនូបឋមកែវមនីចតិជាប្រធានកិត្តិយសនៃគណៈកម្មការស្ថាបនាវត្តសង្កោនិងថ្លែងរបាយការណ៍សរុបបិទបញ្ចប់កម្មវិធីបុណ្យដោយព្រះគ្រូជោតិមនីញៀនឡំសុខីជាផ្លូវការគោលបំណងមហាពិធីបុណ្យនេះប្រារព្ធធ្វើឡើងក្នុងគោលបំណងធំៗដូចខាងក្រោមគឺ1បំពោះកុលបុត្រធ្វើឡើងក្នុងគោលបំណងត្រួតត្រងព្រះពុទ្ធសាសនារបស់ព្រះជិនស្រីភេទជាអ្នកបួសជាភេទដ៏ឧត្តមការបួសដើម្បីសិក្សាបតិបត្តិ2បុណ្យឆ្លងកតធ្វើឡើងក្នុងគោលបំណងប្រមូលសទ្ធាធនធានពីពុទ្ធបរិស័ទចាក់ដីពង្រីកបំពេញទីធ្លាធ្វើរបងពាត់ជុំវិញវត្ត3ធ្វើរបងពាត់ផ្នែកខាងជើងចំនួន80ផ្ទាំងក្នុង1ផ្ទាំងតម្លៃ200ដុល្លារឈ្មោះម្ចាស់សទ្ធាត្រូវឆ្លាក់ភ្ជាប់នឹងរបងតែម្ដង4ថូផារហៈចេតិយតម្កល់ព្រះអង្គ8មុខនាពេលនេះក៏ដើម្បីបញ្ជាក់ប្រគេនជូនថាការសាងថូផារហៈចេតិយនិងព្រះពុទ្ធរូបព្រះអង្គ8មុខជាទីសក្ការៈរបស់ពុទ្ធបរិស័ទតាំងពីបុរាណកាលមកឥឡូវនេះព្រះពុទ្ធរូបព្រះអង្គ8មុខត្រូវបានឆ្លាក់ឡើងជាផ្លូវការធ្វើពីថ្មភ្នំនៅពេលឆាប់ៗខាងមុខនេះសូមមេត្តាចូលរួមកសាងដូចខាងក្រោម
1របងផ្នែកខាងក្រោយនិងចំហៀងចំនួន80ផ្ទាំងក្នុង1ផ្ទាំងតម្លៃ200ដុល្លារ2ថូបារហចេតិយ៍និងព្រះពុទ្ធរូបព្រះអង្គ8មុខមួយឈ្មោះ150ដុល្លារនៅខ្វះចំនួន80ឈ្មោះ3ចាក់ដីបំពេញទីធ្លាវត្តតម្លៃដីក្នុង1ឡានចំនួន30,000រៀលបញ្ជាក់មានលខោនបាសាក់សម្ដែងជូនទស្សនាចំនួន2រាត្រីអ្នកផ្ដើមបុណ្យព្រះគ្រូជតមនីញាណលំសុខីព្រះចៅអធិការវត្តសង្គរលោកម្ចាស់គុតពៅនៅរាជធានីភ្នំពេញមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភកៅមនីជតក្រុងតាក់ខ្មៅលោកម្ចាស់អ៊ីវចម្រើនគ្រូសោតស្ដាំវត្តព្រះដំរីលោកកៅហួរនិងលោកស្រីចែមសុខែមព្រមទាំងបុត្រលោកអុកញ៉ាគុយលៀងគីនិងលោកជំទាវខួនខុនឌីព្រមទាំងបុត្រអ៊ុកឯកឧត្តមជៀមប៉េអានិងលោកជំទាវព្រមទាំងបុត្រឯកឧត្តមតាន់កុសលនិងលោកជំទាវឡុងឡាលីនព្រមទាំងបុត្រលោកព្រំតាំងអ៊ីមនិងលោកស្រីងៅហុងកុងលោកម្ចាស់តាតុងសាឧបាសិកាថងអ៊ុននិងកូនចៅម្ចាស់បន្ទប់លោកអ៊ុនបុតនិងភរិយាព្រមទាំងមន្ត្រីរាជការទូទាំងស្រុកកំពង់ស្វាយឧបាសិកាឡុងសៀវព្រមទាំងកូនចៅម្ចាស់បន្ទប់ឧបាសិកាអង្គមសួតព្រមទាំងបុត្រម្ចាស់ចន្ទាមហាកុតឧបាសកសាមហេងឧបាសិកាឈរកំពួយនិងកូនចៅម្ចាស់បន្ទប់ឧបាសកតងឆាងនិងឧបាសិកាសនជុំព្រមទាំងបុត្រឧបាសកលូចហុងប៊ីឧបាសិកាហួតសេងនិងកូនចៅម្ចាស់បន្ទប់ឧបាសកឆៅទួតឧបាសិកាអ៊ីមពំព្រមទាំងបុត្រឧបាសកលីហុកទៀងឧបាសិកាអាំងយុហៀនិងកូនចៅម្ចាស់បន្ទប់លោកពួនលៀងនិងអ្នកស្រីសំប៉ៃព្រមទាំងបុត្រឧបាសកអេងតាំងអៀងឧបាសិកាច័ន្ទយុហៀនិងកូនចៅម្ចាស់បន្ទប់ឧបាសកតាប់តាំងហ៊ីឧបាសិកាសាយជាវព្រមទាំងបុត្រលោកឡៃឡនអ្នកស្រីទឹកច័ន្ទថននិងកូនចៅម្ចាស់បន្ទប់ឧបាសកពាន់ឈូតឧបាសិកាងុយជឿនព្រមទាំងបុត្រឧបាសិកាឡៃជូអៀមព្រមទាំងបុត្រឧបាសិកាអ៊ុំនៀបព្រមទាំងបុត្រលោកលោយឆយនិងអ្នកស្រីលឹមកាច់លេងម្ចាស់បន្ទប់ឧបាសិកាឈួនសំអល់និងស្វាមីព្រមទាំងបុត្រម្ចាស់ហៅជាងលោកស្រីលូគិនយីលោកតាន់ហុងលឹមលោកសាទៀងកកអ្នកស្រីហ៊ីវម៉ារ៉ាព្រមទាំងបុត្រម្ចាស់បន្ទប់លោកចៃសកុនអ្នកស្រីមាសចរិយានិងបុត្រម្ចាស់ហៅជាងលោកហុយហុងហៀងអ្នកស្រីចៃគុនធានិងបុត្រម្ចាស់ហៅជាងឧបាសកតាន់សាគិនព្រមទាំងបុត្រម្ចាស់ហៅជាងឧបាសកឡុងហៀងឧបាសិកានូយុលិនព្រមទាំងបុត្រឧបាសិកាតងលូនព្រមទាំងបុត្រម្ចាស់ហៅជាងឧបាសិកាអោកថារីនិងស្វាមីនិងកូនចៅម្ចាស់ព្រះនិងព្រំលោកស្រីជៀមរិណានិងស្វាមីព្រមទាំងបុត្រម្ចាស់សធាលោកស្រីជៀមឈុនរាវព្រមទាំងបុត្រម្ចាស់សធាឧបាសកគង់អ៊ុនព្រមទាំងបុត្រនិងចៅញោមឧបាសិកាគង់មេងហៀងព្រមទាំងបុត្រនិងចៅឧបាសិកាឈួនសំអល់ព្រមទាំងបុត្រនិងចៅម្ចាស់ហៅជាងឧបាសិកាជុចឡាយព្រមទាំងបុត្រឧបាសិការឿងធឿនព្រមទាំងបុត្រនិងចៅញោមឧបាសិកាហេងស៊ីណាតព្រមទាំងបុត្រនិងចៅឧបាសិកាម៉ៅយឹមព្រមទាំងបុត្រឧបាសកអៀងជុននិងធុញអៀតព្រមទាំងបុត្រឧបាសកមានព្រីងនិងឧបាសិកាកៅសុខំព្រមទាំងបុត្រឧបាសកជីងថតនិងឧបាសិកាសៀងញ៉ាំងអ្នកស្រីឈាវកឹមឈីឧបាសិកាថេងស៊ីរ៉េព្រមទាំងបុត្រឧបាសិកាទុំហនព្រមទាំងបុត្រនិងចៅលោកសាយសវណ្ណអ្នកស្រីយុមាចព្រមទាំងបុត្រឧបាសិកានឹងរីព្រមទាំងបុត្រនិងចៅឧបាសិកាឈិនសោតព្រមទាំងបុត្រនិងចៅឧបាសិកាថេងជីវព្រមទាំងបុត្រ1លានរៀលឧបាសិកាថិនឋានឧបាសកប៉ៅឡូនព្រមទាំងបុត្រឧបាសកចឹងហោមឧបាសិកាសេងឧបាសកអ៊ុនហោឧបាសិកាចឹងភៀបឧបាសិកាឈីងុលឧបាសិកាអោឆេងធៀមឧបាសិកាហួយសុពៀនឧបាសិកាអៀនឡាំងអ៊ីមព្រមទាំងបុត្រឧបាសកភួនសាមព្រមទាំងបុត្រឧបាសកយានចូននិងឧបាសិកាខៃស៊ីណាព្រមទាំងបុត្រលោកជំទាវគង់ចន្ទានិងស្វាមីព្រមទាំងបុត្រញោមឧបាសិកាប៊ូសុខុមព្រមទាំងបុត្រនិងចៅនៅរាជធានីភ្នំពេញញោមឧបាសិកាជុងសុផាតព្រមទាំងបុត្រនិងចៅញោមឧបាសិកាជុនសុផាតព្រមទាំងបុត្រនិងចៅឧបាសិកាសូជីងឧបាសិកានឹងជីញោមឧបាសិកាបោចាបព្រមទាំងបុត្រនិងចៅ1លានរៀលញោមឧបាសិកាបោសេងលឹមព្រមទាំងបុត្រនិងចៅលោកភៀងចន្ទាព្រមទាំងបុត្រ
លោកតាប់តាំងអុយអ្នកស្រីអោមកល្យាណព្រមទាំងបុត្រឧបាសិកាភៅសេងព្រមទាំងបុត្រឧបាសិកាកុងម៉ៅឧបាសកថនសុកព្រមទាំងបុត្រ1លានរៀលឧបាសកសួនសោតនិងឧបាសិកាកុងតាចព្រមទាំងបុត្រ1លានរៀលឧបាសកអៀងអល់ឧបាសិកាខ្ជឹងសារំព្រមទាំងបុត្រនិងចៅលោកកុងគួនឧបាសិកាកុងជីព្រមទាំងបុត្រនិងចៅឧបាសកលៀមលងហេងឧបាសិកាព្រំស៊ីណាតព្រមទាំងបុត្រទំនាក់ទំនងចូលរួមតាមរយៈគណនី ABA 003 44 79 23កុងដុល្លារ003 44 79 27កុងខ្មែរគណនីអេស៊ីលីដា01 04 07 020គណនីវិញ04 02 66 82ដុល្លារលេខទូរស័ព្ទ092 407 020និង010 407 020